ោះរឿងរបស់វ៉ាងហ្វូនោះតើលោកស្រីបកស្រាយយ៉ាងម៉េចណែលោកស្រីសួរនិយាយលេងចាញ់ហើយមែនទេពេលដែលវ៉ាងហ្វូសម្លាប់ខ្លួននៅក្នុងសាវនាការនោះលោកស្រីអត់នៅកន្លែងកើតហេតុទេតើលោកស្រីបង្ខំឲ្យវាស្លាប់ដោយរបៀបម៉េចម្យ៉ាងទៀតបើតាមការស៊ើបអង្កេតរបស់ខ្ញុំលោកស្រីល្អចំពោះវ៉ាងហ្វូណាតើវ៉ាងហ្វូជាអ្នកការពារលោកស្រីមែនទេប៉ុន្តែតើលោកស្រីមានអាចកំបាំងអីដែលឲ្យវ៉ាងហ្វូនោះដឹងអត់មានទេអត់មានទេខ្ញុំគ្មានរឿងអីលាក់នឹងអ្នកទាំងអស់គ្នាទេលោកស្រីស៊ូលោកស្រីក្រោកឡើងហើយទៅម្ខាងសិនទៅអរគុណលោកម្ចាស់ឆៃអើចាស់លោកម្ចាស់ខ្ញុំសួរនាងនៅថ្ងៃដែលកើតហេតុតើនាងមានកំដរលោកស្រីឬក៏អត់មានលោកម្ចាស់ថ្ងៃនេះលោកស្រីធំនៅវិហារសុទ្ធធរហោតសុទ្ធធរចាប់ហើយជំងឺបេះដូងរបស់គាត់ធ្វើទុកដូច្នេះគឺខ្ញុំជូនលោកស្រីចូលបន្ទប់វិញក្រោយមកខ្ញុំនៅជួយបញ្ចុកថ្នាំឲ្យលោកស្រីហើយនៅជួយរត់ឲ្យលោកស្រីមួយសន្ទុះទៀតរហូតដល់លោកស្រីសម្រាន់លក់ទឹកខ្ញុំដែរចេះល្អប៉ុណ្ណឹងខ្ញុំដឹងហើយលោកស្រីស៊ូលោកស្រីនៅមានរឿងអីនិយាយទៀតទេនេះគឺពេលដែលឆៃអើទៅបានពេលដែលខ្ញុំភ្ញាក់ឡើងទើបខ្ញុំដើរទៅដំណាក់ខាងជើងឆៃអើចាស់លោកម្ចាស់ខ្ញុំសួរនាងទៀតពេលនាងចាក់ចេញពីបន្ទប់លោកស្រីស៊ូតើនៅពេលណាដែរសំរេចកាសលោកម្ចាស់ពេលនោះគឺជិតយាមពីទៅហើយលាវហុងយានចាស់លោកម្ចាស់ខ្ញុំសួរនាងនៅថ្ងៃនោះក្រោយពេលដែលនាងវាយឡានភីងហើយក៏ចាក់ចេញទៅបាត់តើពេលណាដែរអឺនេះគឺញ៉ាំបាយយប់ហើយទៅណាត់ឡានភីងពេលដែលខ្ញុំទៅដល់ទីនោះប្រហែលជាក្បាលប្រឡប់បាននិយាយអញ្ចឹងឡានភីងនៅមាត់ដងយំអស់មកយាមហើយទៅបាត់ជួចជាមួយនឹងនាងខ្ញុំហើយឡានភីងនេះយំយូរពេកហើយនាងពិតជាប្រកែកយំមែនណ៎យីអើចាស់លោកម្ចាស់ខ្ញុំសួរនាងតើនាងចំណានឡានភីងមែនទេអឺអត់មានទេលោកម្ចាស់ខ្ញុំនឹងឡានភីងគឺចិត្តដិតនឹងគ្នាណាស់ឡានភីងខ្ញុំនឹងឆៃអើសិតតែជាអ្នកបម្រើដូចគ្នាឬអីខ្ញុំត្រូវចំណាននឹងនាងនោះឆៃអើអាចធ្វើជាសាក់សៃបានមែនណាលោកម្ចាស់ត្រៃឲ្យលោកម្ចាស់ពួកខ្ញុំបីអ្នកឆ្លាញ់គ្នាដូចបងប្អូនម្យ៉ាងទៀតក្រោយពេលដែលឡានភីងស្លាប់បានយីអើគឺអសារលើកឡើងសងសឹកឲ្យឡានភីងនិងវ៉ាងហ្វូទៀតដូច្នេះយើអឺមិនចំណាយឡានភីងទេត្រូវឲ្យលោកម្ចាស់ខ្ញុំដឹងថាឡានភីងគេមានកូនជាមួយលោកម្ចាស់ពួកខ្ញុំសប្បាយចិត្តណាស់តែពេលដែលឡានភីងស្លាប់បានពួកខ្ញុំយល់ថាយុត្តិធម៌ចំពោះនាងណាស់ដូច្នេះនាងក៏ទិញទៅរកមួយដាក់នៅក្នុងក្តារមឈូសធ្វើឲ្យគេយល់ថាមនុស្សស្លាប់អាចកើតកូននៅក្នុងក្តារមឈូសបានមែនទេអឺនាងនៅតែហ៊ានប្រកែកទៀតហ៎សាកសៃនឹងខុសតាំងខ្ញុំមានទាំងអស់តើនាងនៅតែហ៊ានប្រកែកទៀតទេលោកម្ចាស់ខ្ញុំអត់មានទេលោកម្ចាស់មុខព្រួយនៃមុខសញ្ញាទាំងប៉ុន្មានសុទ្ធតែចង្អុលទៅតែនាងម្នាក់គត់ខ្ញុំសួរនាងនៅថ្ងៃដែលឡានភីងធ្លាក់ចូលក្នុងអណ្ដូងតើនាងមានទឹកកន្លែងកើតហេតុឬក៏អត់អត់មានទេអត់មានទេលោកម្ចាស់ថ្ងៃនោះហើយនៅលោកស្រីទី2ឲ្យខ្ញុំរៀបចំក្រែឲ្យគាត់រៀបចំរួចហើយលោកស្រីទី2ក៏ឲ្យខ្ញុំទៅសម្រាប់
ហើយខ្ញុំក៏មិនដឹងថាលោកស្រីទី2ទៅមាត់ដងនោះដែរអត់ដឹងទេលោកម្ចាស់តាមការស៊ើបរបស់ខ្ញុំនៅពេលដែលលាវហុងយិនទៅបាត់គឺនាងបានលួចទៅតាមពីក្រោយគេទៅដល់មាត់អណ្ដូងសំណាក់ខាងជើងខ្ញុំថាម៉េចអត់មានទេលោកម្ចាស់នាងមានពីព្រោះអីមានគេបានឃើញនាងយប់ជ្រៅយ៉ាងនេះតើជាអឺមកដងបុរាណសំណាក់ខាងជើងនេះធ្វើអីដែរលោកម្ចាស់ថ្ងៃនេះខ្ញុំពិតជាទៅបន្ទប់សម្រាប់មែនបាទលោកម្ចាស់ថាមានគេឃើញខ្ញុំនោះតែអ្នកនោះជាអ្នកណាដែរតៃបានមើលទៅបើនេះមិនឃើញក្តាមមិនឈុំមិនស្រក់ទឹកភ្នែកទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកអាក្រាតផែនការរបស់នាងទាំងអស់ជាគុណបាទលោកម្ចាស់តើនៅក្នុងរឿងនេះមានអង្គបាំងអីធានតាបន្តិចទៀតឯងបានដឹងហើយហាអេហ្វាំងហ្វូលោកពិតជាមិនតាន់ស្លាប់ទេហ៎អត់ណេះតើពួកអត់ស្លាប់ហេតុអីក៏ពួកខ្ញុំសិតតែអត់ដឹងម្យ៉ាងទៀតគាត់មកក្បាស់នៅសសរច្បាស់ណាស់ត្រូវហើយវ៉ាងហ្វូឯងនិយាយទៅថ្ងៃនោះតើឯងបានឃើញយាអឺសម្រាប់ឡានភីងដែរឬក៏អត់វ៉ាងហ្វូតើយាអឺនាងបានសម្លាប់ឡានភីងឬក៏អត់នេះសាហើយបើបែកហើយនាងហូបឲ្យបែកហើយហ្វាំងហ្វូក្រែងអញកោឲ្យខ្លងទៀតទេមិនក៏ចេះនិយាយតែរឿងនេះយ៉ាងម៉េចហ្នឹងហ្វាំងហ្វូបងមិនក៏បងនិយាយបានហើយគឺលោកម្ចាស់ផឹងហាហើយនឹងបងជិះគួនហើយនឹងមានអ្នកខ្លះម្នាក់ទៀតឈ្មោះអ៊ឹងយ៉ាក់ទៅជួយខ្ញុំកាត់ក្តីកាត់លើកមុនវ៉ាងហ្វូបុកក្បាលនឹងជញ្ជាំងខ្ញុំក៏ចិត្តជំចរខត់ឈឺមកគេជួយជីវិតគេបានតន់ពេលវ៉ាងហ្វូនៅពេលនោះឈឺគួនបានបង្ហើបប្រាប់ខ្ញុំថាវ៉ាងហ្វូគេមានដង្ហើមនៅឡើយទេតែខ្ញុំក៏មានចេតនាធ្វើឲ្យពួកនាងយល់ថាវ៉ាងហ្វូស្លាប់បានហើយរៀបចំឲ្យវ៉ាងហ្វូនៅក្នុងសំណាក់របស់ខ្ញុំប្រឹងប្រែងព្យាបាលរហូតដល់ថ្ងៃនេះថ្ងៃនោះចៃដន្យអីក៏ស្រាប់តែលោកឪយ៉ាងទៅមកដល់លោកឪយ៉ាងគឺគេហ្នឹងហើយខ្ញុំចិត្តជិបជាប់គេនៅនឹងកន្លែងប្រហែលជាគេបុកត្រូវក្បាលខ្លាំងពេកដល់ពេលនេះហើយនឹងទាត់ដឹងខ្លួនវិញអូ
អើខ្ញុំមើលបាទលោកអាយ៉ាងយ៉ាងម៉េចហ្នឹងវាមិនមែនកោថ្លង់ពីកំណត់ទេតែលឺថាគេអត់ចេះនិយាយតាំងពីតូចគឺពីកំណត់តាមការស៊ើបអង្កេតកាលនេះពីតូចគេឡើងបេះផ្លែឈើធ្លាក់ចុះមកក៏សន្លប់ជាច្រើនថ្ងៃក្រោយមកសតវិញ្ញាណក៏រត់តែខ្សោយទៅខ្សោយទៅនិយាយស្ដីរត់តែយឺតទៅយឺតទៅហើយក៏គោអូបើខ្ញុំទីមកខត់ទេចឹងវាសកត់ត្រូវសរសៃសត្វតវិញ្ញាណពិតមែនចឹងសកត់ត្រូវសរសៃសត្វតវិញ្ញាណកាលនោះវានៅក្មេងពេកសរសៃសត្វតវិញ្ញាណត្រូវគៀបសង្កត់ដល់យូរយូរទៅក៏លែងចេះនិយាយទៅចឹងសង្កត់ត្រូវសរសៃសត្វតវិញ្ញាណស្ដាប់ទៅដូចជាចម្លែកពេកហើយកាលខ្ញុំនៅទើរពើក៏ធ្លាប់បាត់ត្រូវសរសៃតែនេះគឺសត្វតែលោកគ្រូបរៀងខ្ញុំអខ្ញុំយល់ថារឿងនេះដូចជាចម្លែកពេកហើយខ្ញុំក៏ជាអ្នកហាត់គុណដែរចំពោះសរសៃឈាមជីបចុងខ្ញុំក៏ដឹងខ្លះខ្លះដែរប៉ុន្តែសរសៃសតវិញ្ញាណទៅទលើលើកទី1ទេបើនិយាយអញ្ចឹងតើមានជប់អាចជាបាល់ទេពេលវេលាអាចបញ្ជាក់ពីអ្វីៗទឹកមកបើអញ្ចឹងតើលោកអើយ៉ាងអាចជាបាល់វាជាទេលោកអញ្ចឹងខ្ញុំក៏មិនសូវមានការជឿជាក់ដែរឬមួយក៏សាប់មកសិនទេបើសិនជាគេអាចនិយាយបានអាចជួយដល់រឿងក្តីនេះច្រើនណាខ្ញុំខំប្រឹងអភិសមត្ថភាពThank you.
មើលទៅឆ្លងកាត់ការព្យាបាលរបស់លោកបងគេបានធូរច្រើនណាស់លោកអាយ៉ាងអញ្ចឹងបាត់ជាអ្នកគុណនិយមក៏ហៅថាលោកជាអ្នកក្លាហានចម្លែងហើយទៅលោកបញ្ចេញថ្មីដៃគឺធ្វើឲ្យគេយល់ថាមិនគួរជឿហើយខ្ញុំសូមសរសើរលោកដោយស្មោះណាលោកម្ចាស់គូសំពេចខ្ញុំអាចមានសមត្ថភាពទៅតែបែបនេះគឺដោយសារតែលោកគ្រូខ្ញុំទេលោកបងអាយ៉ាងដាក់ខ្លួនពេកហើយប៉ុន្តែនិយាយដល់លោកគ្រូលោកលើកមុនគឺបានគាត់ជួយទៅខ្ញុំអាចរួចទៅទៀតខ្ញុំសង្ឃឹមថាមានថ្ងៃណាមួយខ្ញុំបានជួបគាត់ម្ដងទៀតដើម្បីអរគុណគាត់លោកគ្រូរបស់ខ្ញុំមកអត់ស្រមោទៅអត់ណាសប្បាយចិត្តក៏មកមិនសប្បាយចិត្តក៏ទៅប្រហែលជាពេលនេះក៏ប្រហែលជានៅក្បែរខ្លួនយើងក៏យើងមិនឃើញផងអញ្ចឹងលោកអាយ៉ាអញ្ជើញលោកចាញ់ជិះអញ្ជើញអញ្ជើញតើយើងបាននិយាយទៅក្នុងនេះគឺមានអាចកំបាំងមួយទៀតលុះពេលខ្ញុំសង្គ្រោះវ៉ាងហ្វូហើយនឹងលោកអៅយ៉ាងជួបជាបាឆ្អឹងខ្នងហើយនឹងវាយទម្លុះជីបចោលឲ្យគេហើយក្រោយមកអភូតហេតុក៏កើតឡើងវ៉ាងហ្វូអាចហាមាត់និយាយពាក្យងាយស្រួលបានហេតុដូច្នេះទៅពួកយើងទាំងអស់គ្នាដឹងថាការពិតវ៉ាងហ្វូស្រឡាញ់យាអឺថាម៉េចតាមការពិតរឿងកើតកូននៅក្នុងក្តារមឈូសគឺយាអឺឲ្យវ៉ាងហ្វូទៅទិញទៅរកយកទៅដាក់នៅក្នុងក្តារមឈូសធ្វើឲ្យអ្នកទាំងអស់គ្នាយល់ថាឡានភេងស្លាប់ដោយអយុត្តិធម៌បន្ទាប់មកទៅឆៃអឺមកសាលាស្រុកទួងស្គរប្តឹងហាការពិតឬការឡើងក្នុងក្តារមឈូសនោះខ្លាំងខ្លាយទេអ្ហេខ្ញុំស្មានតែពិតជាមានឬចម្លែកបែបនេះមែនតាមពិតខ្លាំងខ្លាយសោះណោះត្រូវហើយអេលំចាស់មិនក៏លំចាស់ដឹងថារឿងកើតកូនក្នុងមឈូសគឺជារឿងខ្លាំងខ្លាយលំចាស់បានដឹងតាំងពីដំបូងម្ល៉េះពួកខ្ញុំបានទៅស៊ើបមានគេលក់ទីរុនិងមានទីរុបាត់ខ្លួនតាំងពីដំបូងម្ល៉េះលំចាស់កន្លែងនេះសុំទោសខ្ញុំសុំសួរបន្តិចផ្ទះលោកស្រីមានទិរុដែលទៅម្កាលទេមានកាអីអីណាទិរុនោះមានគេបីតបាត់ហើយនេះបងមើលតាមទឹកមុខនេះបងគេដឹងថាទិរុនោះត្រូវគេបីតបាត់ហើយមិនក៏មិននិយាយមានរឿងអីខ្ញុំអត់មានរឿងអីនិយាយទេផ្ទះខ្ញុំក្រណាស់ដៃខ្ញុំលក់ទិរុខ្ញុំលក់កូនខ្ញុំឲ្យគេបាត់ទៅហើយលក់ឲ្យគេឲ្យនាងចេញមកនិយាយបាទអ្នកបងឆាប់ចេញមកអ្នកនៅខាងក្រៅគឺលោកម្ចាស់ផឹងច្វាយស្រុកស្រុកសាន់ហឺគាត់មានការចង់សួរបងឆាប់គ្រប់លោកម្ចាស់ទៅសូមគ្រប់លោកម្ចាស់ក្រោកឡើងសិនមកចាខ្ញុំសួរនាងរឿងលក់ទៅរកដែលនាងនិយាយអំបញ្ញមិញនោះតើវាយ៉ាងម៉េចទៅវិញនេះមួយរយៈមានមនុស្សម្នាក់ដឹងថាខ្ញុំទៅឆ្លងទន្លេថាខ្ញុំទៅឆ្លងទន្លេគេក៏មកទីនេះចិញ្ចឹមខ្ញុំណែអីស្អីលោកនិយាយស្អីហ្នឹងខ្ញុំមិនដឹងទេលោកនិយាយថាម៉េចលោកនិយាយស្អីហ្នឹងនិយាយអីហ្នឹងអូណែគេជិះណែណាហ៎ខ្ញុំអត់ដឹងទេអេអញនិយាយស្អីហ្នឹងសរសៃថាម៉េចហ្នឹងអូអូនគេចង់ទិញកូនយើងកុំអីអីអូនណាកុំអីពួកយើងលក់កូនឲ្យគេទៅកុំអី
អើយលួយគេទៅកុំអីកុំអីលួយគេទៅកូនទីខ្ញុំទៅអីយំហើយកុំដាក់យំឈប់យំទៅកុំអីអើយកុំអីកុំឈប់យំទៅទៅណាបើទៅស្រួលណាណាណាស្រួលណាខ្ញុំចេះណាបើអញ្ចឹងប្រុសនោះរូបរាងគេយ៉ាងម៉េចដែរគេពេលនោះគេគិតតែពីរឿងកូនខ្ញុំពីរឿងកូនខ្ញុំខ្ញុំមើលមិនច្បាស់ទេគ្រាន់តែដឹងថាគេជាមនុស្សប្រុសកំឡោះម្នាក់បានខ្ញុំសួរនាងម្នាក់នោះតាំងពីដើមដល់ចប់ក៏អត់មាននិយាយមួយម៉ាត់ទេមែនណាគ្រាន់តែយកกระดาษយកមកឲ្យប្តីនាងមើលតែប៉ុណ្ណោះលោកម្ចាស់លោកម្ចាស់សង្ស័យវ៉ាងហ្វូមែនទេរឿងកូនកើតក្នុងក្តាមមឈូក៏ខ្ញុំជាអ្នកធ្វើដែរវ៉ាងហ្វូឯងគិតជាល្ងងពេកមិនត្រឹមតែល្ងងទេហើយស្មោះទៀតផងគេមិនទុកចិត្តយើអើក៏រត់ទៅមើលក្រោយមកជាជាជាខ្ញុំគឺវ៉ាងហ្វូណាលោកគ្រប់អត់ស្លាប់ទេមែនទេខ្ញុំអត់ស្លាប់ទេលោកគឺជាមនុស្សឬក៏ជាខ្មាំងហាជាមនុស្សឬក៏ជាខ្មាំងខ្ញុំគឺវ៉ាងហ្វូខ្ញុំអត់មានស្លាប់ទេខ្ញុំអត់ស្លាប់ទេមិនអាចទេវ៉ាងហ្វូស្លាប់បាត់ទៅហើយវ៉ាងហ្វូស្លាប់យ៉ាងវេទនាណាស់មិនយ៉ាងពេញទៀនវ៉ាងហ្វូថ្លង់ហើយតទៀតផងមិនបានជាលោកនិយាយទៅកែគឺពួកគេជួយខ្ញុំលោកពិតជាវ៉ាងហ្វូមែនទេត្រូវហើយថ្ងៃនោះខ្ញុំនៅក្នុងសវនាកាខ្ញុំសម្លាប់ខ្លួនខ្ញុំលោកពិតជាអត់ស្លាប់មែនទេលោកពិតជាវ៉ាងហ្វូមែនទេហើយពិតមែនហើយបានចាំមករយៈនេះតើលោកទៅណាហើយលោកនៅណាលោកនៅផ្ទះលោកម្ចាស់ផឹងមែនទេហើយលោកម្ចាស់ផឹងមានសួរពីរឿងក្តីដែលកាប់លោកមុនដែរទេមានតើក៏សួរថាម៉េចខ្លះលោកម្ចាស់ផឹងហើយនឹងជាគួនបងរៀនឲ្យខ្ញុំចេះនិយាយតែខ្ញុំអត់បាននិយាយរឿងអីទាំងអស់រឿងអីកើតដល់ក៏
ក៏ខ្ញុំអត់បាននិយាយដាក់ដែរប៉ាងពងបងចឹងតើលោកមករកខ្ញុំធ្វើអីខ្ញុំបារម្ភពីនាងខ្ញុំលួចចេញមកមើលនេះប៉ុណ្ណោះតើនាងសុកទុកឬក៏យ៉ាងម៉េចចុះពួកគេមានដឹងថាលោកមកវិញទេអត់ដឹងទេស្មោះម្ដងថាប៉ាងពងមិនតាន់ស្លាប់ហើយត្រូវលោកម្ចាស់ផឹងយកតំណែងជាមួយសោះកោដៅរបស់ពួកគេជួយផាំងពូគេចង់ឲ្យផាំងពូនិយាយការពិតថានិតាជាឃាតកម្មបានចឹងមិននោះផាំងពូមិនអាចរស់នៅបានទេបើគេរស់នៅនោះគេច្បាស់ជានិយាយចេញមកមិនខានយីអើនាងកំពុងគិតរឿងអីហ្នឹងតើនាងមាននឹកខ្ញុំដែរទេផាំងពូបងមិនស្លាប់ទេខ្ញុំសប្បាយចិត្តណាស់បើបងចង់ស្គប់ដល់ហើយបងញ៉ាំអីហើយនឹងចាំខ្ញុំទៅធ្វើអីញ៉ាំណាយីអើបន្តិចទៀតខ្ញុំទៅវិញចាំញ៉ាំចុះហ៎ថាម៉េចបងត្រូវទៅវិញហើយយីហ្វាំងពុងបានចឹងត្រូវចាំបន្តិចទៅចាំខ្ញុំធ្វើមីឲ្យញ៉ាំបន្តិចទៀតរួចហើយនឹងចាំមកផ្លែទៅយីលោកគឺអត់មានអ្នកណាប្រាប់ឯងថាគឺខ្ញុំជួយឯងទេអាលោកគឺអ្នកក្លាហានចម្លែកឲ្យយ៉ាងទៅនោះមិនទេត្រូវហើយត្រូវទៅឲ្យជាគួយបង្រៀនឯងបានល្អមិនឯងនិយាយស្ដីនៅប្រឹងយ៉ាងនេះទៀតអូមិនអ្នកមានគុណគាត់ជួយចឹងអ្នកមានគុណក្រឡាក្រឡាខ្ញុំមិនទំលំចឹងទេហ៎ហ្វងហ្វូឯងដឹងទេឯងមិនគួរមករកយីទេខ្ញុំមិនយល់ពីសម្ដីលោកនិយាយទេមិនអាចទេមិនអាចទេអាយប្រកាសចឹងបើឯងធ្វើតាមសម្លេងខ្ញុំឯងនឹងថាយីអឺគឺពិតឬក៏ខ្លែងក្រៃហ្នឹងចឹងមិនអាចទេយីអឺនេះស្រឡាញ់ខ្ញុំនេះមិនសម្រាប់ខ្ញុំទេប៉ាងពុងខ្ញុំធ្វើមីមកហើយឆាប់បញ្ញាំទៅខ្ញុំអីកុំតន់និយាយអីឆាប់ញ៉ាំមីទៅតន់នៅក្ដាំងអង្គុយទៅយីអើហឹងអាយ៉ាមនុស្សល្ងងក៏មានរឿងបន្តិចបន្តួចឲ្យតាំងយំនោះញ៉ាំមីសិនទៅណាខ្ញុំបានហើយឆាប់ញ៉ាំទៅតន់នៅក្ដៅពិចិត្រជាអស់ណាស់
បងពុំតើបងចាំមិនដឹងអើកាប់បងខ្លាចក្តៅមែនទេមិនអីទេចាំតិចបន្តិចចាំញ៉ាំក៏បានដែរណាយេអើនាងមិនមែនចង់សម្លាប់ខ្ញុំទេមែនទេបងពុំតើបងកំពុងនិយាយអីហ្នឹងមិនក៏បងមានកំណត់បែបនេះខ្ញុំធ្វើមិននឹងសម្លាប់បងតាំងកុំគិតអីផ្ទេផ្ដាសណាឆាប់ញ៉ាំតាំងញ៉ាំតាំងអ្នកណាគេប៉ងពុងនាងប៉ងពុងបងញ៉ាំមីហើយមែនទេប៉ងពុងមកបងញ៉ាំមីហើយខ្ញុំប្រាប់បងតាមត្រង់ទៅចឹងនៅក្នុងមីនោះគឺខ្ញុំដាក់ថ្នាំបំពុលមែននាងពុតជាដាក់ថ្នាំបំពុលក្នុងមីនេះចង់សម្លាប់តែខ្ញុំមែននាងពុតជាចង់បំពុលឲ្យខ្ញុំស្លាប់មិនមែនទេអើត្រូវហើយខ្ញុំចង់បំពុលឲ្យបងស្លាប់ពីព្រោះមានតែមនុស្សស្លាប់ទីដែលមិនចេះនិយាយស្ដីអីទាំងអស់តែបើសិនជាបងមិនស្លាប់ទីនោះគង់តែមានថ្ងៃណាមួយបងនឹងនិយាយរឿងប្រាប់គេមិនខានប៉ុន្តែពួកគាត់សួរខ្ញុំពីរឿងដែលមានតកតងនឹងអ្វីទាំងអស់តែខ្ញុំអត់បាននិយាយប្រាប់ពួកគាត់ទេស្អីក៏ខ្ញុំអត់បាននិយាយដែរពេលនេះបងអត់និយាយមែនតែបើសិនជាពួកគេបង្ខំបោះខ្លាំងគឺបងច្បាស់ជានិយាយមិនខានដូច្នេះនាងចង់ពពុលឲ្យខ្ញុំស្លាប់នាងពុតជាដាច់ចិត្តមែននាងដាច់ចិត្តមែនមិនមែនខ្ញុំដាច់ចិត្តដូចទេតែមានតែមនុស្សស្លាប់មួយគុនដែលមិនអាចនិយាយរឿងអីទាំងអស់ដូច្នេះបងត្រូវតែស្លាប់ដូចជាឡានភីងអញ្ចឹងពេលដែលគេស្លាប់បានគេប្រកាសជាមិនចេះនិយាយថាអ្នកណាសម្លាប់គេទីព្រោះគេស្លាប់បាត់ហើយប៉ុន្តែខ្ញុំពិតជាស្រឡាញ់នាងមែនខ្ញុំស្រឡាញ់នាងខ្លាំងណាស់ខ្ញុំដឹងថាបងស្រឡាញ់ខ្ញុំមែនដូច្នេះបាត់ទីខ្ញុំយកចំណុចខ្សែដែលបងស្រឡាញ់ខ្ញុំនេះដើម្បីយកមកប្រាប់ប្រាស់ជាមួយបងនឹងណាប៉ុន្តែសុំទោសព្រោះតាំងពីដើមមកខ្ញុំមិនដែលស្រឡាញ់បងទីអ្វីដែលខ្ញុំស្រឡាញ់នោះគឺមានប្រាក់តែប៉ុណ្ណឹងគឺមានតែមានប្រាក់ទីដែលអាចទិញអ្វីបានទាំងអស់ហើយអាចក្តាប់អំណាចក្នុងដៃទីហ្វាំងពុងខ្ញុំប្រាប់បងចឹងខ្ញុំវេទនាសឹងស្លាប់តែហើយព្រោះខ្ញុំជាអ្នកបម្រើគេធ្វើបាបខ្ញុំសឹងស្លាប់តែហើយបងដឹងដែរទីប៉ងពុងប៉ងពុង
គាត់ត្រូវថ្នាំបុលរបស់យើងទៅហាញបើគាត់ស្លាប់នៅទីនេះនោះយើងច្បាស់ជាពិបាករកកតិដោះស្រាយរឿងសាកសពគាត់ទីឲ្យគេទៅស្លាប់នៅខាងក្រៅក៏ល្អម្យ៉ាងដែរគ្មានអ្នកណាគេសង្ស័យយើងទៀតទេលោកម្ចាស់ផឹងកុំសង្ឃឹមថារកផតតាំងបានឯសោះបងមិនបានជាបងមិនយ៉ាំមីរបស់ខ្ញុំខ្លួនខ្ញុំផ្ទាល់និងលោកអៅយ៉ាងដឹងថានាងចង់សម្លាប់វ៉ាងហ្វូតាំងពីដំបូងពេលនេះលោកអៅយ៉ាងបានគប់ដុំថ្មមកគ្របបញ្ឆោតចំណាប់អារម្មណ៍របស់នាងហើយប្រាប់វ៉ាងហ្វូឲ្យធ្វើពុតជាត្រីថ្នាំបញ្ឆោតឲ្យនាងនិយាយពាក្យពិតនៅក្នុងចិត្តចាញ់មកទាំងអស់យេអើពិតជាស្មានមកដល់ថាឯងសាហាវយ៉ាងនេះសោះជប់ជប់បាច់ជប់បាច់ទៅកុំបាច់ទៀតអីដល់ពេលនេះហើយបងនឹងកាត់ជើងវាទេគឺខ្ញុំមិនបើកកាត់ជើងគេទេខ្ញុំខ្វាច់ដៃនាងបាច់គេឲ្យប្រឡាក់ដៃយើងតាំងពីតូចដល់ធំខ្ញុំស្រឡាញ់នាងរហូតទោះជានាងអត់ស្រឡាញ់ខ្ញុំក៏ដោយខ្ញុំនាងហើយនៅឆៃអឺពួកយើងសុទ្ធតែជាមិត្តល្អមិនក៏បាច់កូននាងធ្វើបែបនេះកើតនាងនាងនាងពិតជីនាងពិតជីសាសាហើយតាយាអឺយាអឺបងពូមិនមែនយាអឺដាក់ថ្នាំពុលទេគឺខ្ញុំខ្ញុំជាអ្នកដាក់ថ្នាំពុលយាអឺលើកមីតឲ្យឯងគឺខ្ញុំជាអ្នកបញ្ជានេះជាកំហុសរបស់ខ្ញុំមិនមែនចឹងទេលោកស្រីស៊ូលោកស្រីខំមែនប៉ុន្តែកំហុសរបស់លោកស្រីគឺលោកស្រីចង់ជួយទទួលទោសទាំងអស់ជំនួសយើពីព្រោះលោកស្រីជំពាក់គេមិនអាចទេនៅក្នុងកោសាស៊ូទាំងអស់អ្នកណាក៏ដឹងថាមីងខ្ញុំគឺស្រឡាញ់យាយអឺណាគាត់មិនអាចច្បាក់យាយអឺទេមានតែយាយអឺទេដែលច្បាក់គាត់លោកម្ចាស់ខ្ញុំបានចាត់សៀងអ៊ូនឹងយូស៊ុងទៅសួរការពិតនៃរឿងនេះហើយក៏រកឃើញលោកម្ចាស់ហុងសាន់ថៃឪពុកធានប៉ាដែរថាម៉េចរកពុកខ្ញុំគឺសាច់របស់ខ្ញុំឲ្យខ្ញុំទៅរកពុកលោកសំណាងហើយដែលខ្ញុំសម្រាប់ខ្លួនលឿនប៉ុណ្ណឹងហើយក៏នៅតែហត់សឹងស្លាប់បើអ្នកដតេតវិញច្បាស់ជារមមិនកើចទេត្រូវហើយសាច់បងទីពីរអស្ចារ្យណាស់នៅពេលពួកខ្ញុំរកពុកលោកឃើញនោះពុកលោកមិនបាននិយាយអីទេក្រោយមកតើតែខ្ញុំនឹងសាច់បងទីពីរបោះគាត់ទៅគាត់ព្រមនិយាយតើពុកខ្ញុំបាននិយាយខ្លះទៅយាយអើគឺជាកូនស្រីបង្កើតរបស់មីងលោកមិនអាចទេមិនបាត់ទៅជាអញ្ចឹងលោកម្ចាស់បញ្ជាក់ហើយឪពុកលោកនិយាយថាមីរបស់លោកឆ្លាញ់គ្នាជាមួយអ្នកបម្រើម្នាក់នៅក្នុងផ្ទះគ្រួសារហ៊ុនក្រោយមកត្រូវតារបស់លោកដឹងតាលោកក៏បណ្ដឹងអ្នកបម្រើនោះចេញទៅ
ហើយក្រោយមកទីកាត់ឲ្យមីរបស់លោករៀបការជាមួយលោកសិទ្ធិសុងត្រូវហើយប៉ុន្តែមីរបស់លោកទោះជាស្លាប់ក៏មិនយល់ព្រមដែរ3ខែក្រោយទើបតារបស់លោកដឹងថាមីរបស់លោកមានទីពោះចុះក្រោយមកទីក្រោយមកទោះជាតាលោកបង្ខំកាត់យ៉ាងណាក៏ដោយមីងលោកនៅតែមិនព្រមយកកូនចេញពោះពោះរហូតដល់10ខែក្រោយមកគាត់ក៏បង្កើតបានកូនស្រីម្នាក់កូនស្រីនោះគឺជាយាយអើនេះហើយហាចប់និយាយទៅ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 ពេលដែលពួកគេនិយាយទៅគាត់នេះគឺសត្វតែជាការពិតទេលោកស្រីពិតជាម្ដាយរបស់ខ្ញុំមែនទេត្រូវហើយពេលដែលខ្ញុំកើតនេះគ្រាន់តែចាំថានៅដៃឆ្វេងនេះមានតើពណ៌ខ្មៅមួយដុំពេលដែលកើតហើយសុខភាពខ្សោយពេកតែមួយភ្លែតក៏សន្លប់ដល់ពេលខ្ញុំដឹងខ្លួនវិញក៏បាត់ទោសទៅយ៉ាអើខ្ញុំសុំទោសផងខ្ញុំបានបង្កើតនេះតែមិនបានចិញ្ចឹមនេះគឺជាកំហុសរបស់ខ្ញុំគឺខ្ញុំកុំខ្ញុំបង្កើតនេះហើយមិនបានបែកបាក់ថែរក្សានេះខ្ញុំសូមអភ័យទោសស្មានមកដល់ថាមានរឿងបែបនេះសោះយើនាងគឺជាប្អូនចំណោមមួយខ្ញុំតែឯងឆ្លៀតពេលមានឯងស្លាប់ក៏យកទីរុទៅបោះចោលមុខផ្ទះគ្រូសាមួយអពុកឯងនិយាយបន្តមកថាក៏ថោកបតារបស់ឯងទៀតប៉ុន្តែតារបស់ឯងទោះស្លាប់ក៏ប្រស្រាប់ដែរខ្ញុំដាស់រកកូនខ្ញុំគ្រប់ទីកន្លែងតែខ្ញុំរកមិនឃើញក្រោយមកអពុកខ្ញុំក៏បង្ខំឲ្យខ្ញុំរៀបការជាមួយនឹងលោកសន្តិយ៉ាវជុំនេះមកពេលដែលពួកគេនិយាយសត្វតែជាការពិតទេខ្ញុំជាកូនបង្កើតរបស់ម៉ែមែនទេអត់ទេខ្ញុំមិនមែនជាម្ដាយនាងទេខ្ញុំមិនបានចិញ្ចឹមនាងទេថ្មីត្បិតតែខ្ញុំរកនាងមិនឃើញរហូតតែខ្ញុំនៅតែនឹកមិនឃើញរឿងនេះបានលាក់ទុកក្នុងចិត្តខ្ញុំយូរហើយបានកប់នៅក្នុងចិត្តខ្ញុំយូរណាស់មកហើយខ្ញុំអ្នកម៉ាអ្នកម៉ាយើយើអ្នកម៉ាសត្វតោះបងពេញកំសត់ណាកំសត់ណាកំសត់ណាកាប់ពិតយាយអើយគឺជាកូនស្រីលោកស្រីថំអញ្ចឹងបានជាប្រហែលថ្ងៃនេះលោកស្រីថំល្អចំពោះយាយអើយយ៉ាងនេះបងពេញនោះខ្ញុំរកយាយអើយឃើញខ្ញុំក៏មករៀបការជាមួយលោកសុធីស៊ូដែរខ្ញុំនៅឲ្យនៅក្បែរខ្ញុំខ្ញុំនៅមើលថែទាំឲ្យបានល្អបងមិនចឹងនាងក៏មិនប្រព្រឹត្តអំពើបែបនេះដែរអ្វីដែលពួកគេនិយាយសត្វតិចការពេញម៉ែគ្មានចេតនារបស់បងខ្ញុំចោលទេខ្ញុំមិនបានខឹងនឹងម៉ែឬក៏ស្អប់ម៉ែទេគឺគ្រាន់តែស្ដាយថាអ្វីៗវាយឺតពេលទៅហើយអ្នកម៉ែសុំអ្នកម៉ែអភ័យទោសកូនផងអត់ទេអត់ទេលោកចាស់អ្នកម៉ែខ្ញុំសូមក្រោកឡើងយើអ្នកម៉ែទុកឲ្យខ្ញុំអ្នកម៉ែចុះលោកចាស់ខ្ញុំសូមបងលើកលែងឲ្យយើទៅលោកចាស់ធីបាធីបា
មីងឆ្លៃក្មួយតាំងពីតូចមីងមានតែកូនស្រីម្នាក់កូនគេគឺជាប្អូនជីដូនមួយក្មួយក្មួយជួយបងលោកម្ចាស់ទុកជីវិតឲ្យគេផងទៅមីងសូមបងធានបាណាមីងធានបាមិនមែនថាខ្ញុំមិនចង់ជួយទេតែយីអើអ្វីដែលយីអើទេវតាក៏តបភ្នែកដែរមិនអាចអធិស្ឋានបានទេមីងចង់ឲ្យខ្ញុំជួយយ៉ាងម៉េចចង់ឲ្យខ្ញុំជួយរបៀបម៉េចទៅយាយាកូនមេម្ដាយាអេប៉ាយាម៉ែមិនដាច់ចិត្តពីកូនទេអ្នកម៉ែខ្ញុំនិយាយទៀតទៅខ្ញុំបងគេទៀតទៅគឺខ្ញុំជាអ្នកខំឯងខ្ញុំទទួលទាំងអស់លោកម្ចាស់អ្នកដែលច្រានពីអត់ខ្លែនដងគឺជាខ្ញុំឯងអ្នកដែលទីរោដាក់នៅក្នុងដងនោះក៏ជាខ្ញុំដែរគឺខ្ញុំជាអ្នកធ្វើនៅមានមីដែលលោកស្រីទី2យកទៅឲ្យម្ដាយខ្ញុំទីអ្នកដែលដាក់ថ្នាំបំពុលចង់សម្លាប់ផាងពូនោះគឺជាខ្ញុំទាំងអស់គឺខ្ញុំជាអ្នកធ្វើខ្ញុំទទួលទាំងអស់ខ្ញុំសុខគេទទួលតោទាំងអស់ល្អនាងព្រមសារភាពដែលផ្ទាល់មាត់ហើយផងសិងបងស្រីយាយាអតិលោកម្ចាស់លោកម្ចាស់យាកូនមិនអាចសារភាពទេយាកូនមិនអាចសារភាពទេកូនអាចប្រាប់មេដៃទេយាកុំអីកូនកុំអីកុំអីយាកុំអីកូនស្រីម្ដាយកុំអីយាយាកុំអីយាកុំកុំអីកូនយាយាបងស្រីបងស្រីបងស្រីលំចាលោកម្ចាស់ខ្ញុំដឹងថាខ្ញុំមានទោសធ្ងន់ណាស់ប៉ុន្តែសូមលោកអនុញ្ញាតឲ្យខ្ញុំនិយាយជាមួយម្ដាយខ្ញុំមកបាត់ពីម៉ាត់ទៀតទៅបានទេបានហើយក្រោកឡើងនិយាយមកអរគុណលោកម្ចាស់ម៉ៃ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 កុំពិបាកចិត្តពេកអីទាំងនេះសិតតែជាកំហុសរបស់ខ្ញុំជាអ្នកធ្វើប៉ុន្តែមិនពេលដែលខ្ញុំស្លាប់ខ្ញុំដឹងថាខ្ញុំមានម្ដាយនឹងគេនោះនោះខ្ញុំសប្បាយចិត្តណាស់ហើយថឹងតែមានសុភមង្គលទៀតផងនោះទោះជាខ្ញុំស្លាប់ទៅក៏ខ្ញុំដឹងថាកំណុំរបស់ខ្ញុំទៅប្រមាណនិងកំហឹងខ្ញុំទៅប្រមាណគឺត្រូវរលីអស់ហើយព្រោះខ្ញុំនៅមានម៉ែទីតែប្រដឹងថាកូនគឺជាកូនស្រីបង្កើតរបស់ម៉ែម៉ែចង់ថ្នាក់ថ្នមកូនចង់ស្រឡាញ់កូនដើម្បីសងកូនទៅវិញប៉ុន្តែអ្វីៗទឹកអស់សុទ្ធតែយឺតពេលអស់ទៅហើយកូនស្រីម្ដងគ្រប់គ្រាន់ហើយប៉ិនគ្រប់គ្រាន់ហើយអ្នកម៉ែលោកស្រីទី2មកឯងជាកូនបងស្រីតាហើយកុំហៅយាយថាលោកស្រីទី2អីឯងហៅយាយថាអ្នកមីងទៅបានហើយរឿងទេប្រមាណគឺខ្ញុំជាអ្នកធ្វើទាំងអស់មិនតាក់ទងជាមួយលោកស្រីទីបើចាំមិនទៅមិនទៅតែខ្ញុំម្នាក់ឯងទៅបានហើយលោកស្រីដល់ដំណាក់កាលនឹងតាហើយនៅបន្ទោសអ្នកណាទីយាអើច្រើនឆ្នាំមកនេះខ្ញុំវាយឯងជេរឯងតាឯងខឹងខ្ញុំដែរទីយ៉ា
យាយបងស្រីយាយយាយHehehehe